បងប្អូនមកខ្ញុំបាទភេរ៉ាបាទបាទនៅមុខខ្ញុំនេះគឺជាទឹកអូបាទទីនេះភូមិនេះគេហៅថាភូមិអូមនីបាទភូមិអូមនីស្ថិតក្នុងខេត្តបាត់ដំបងបាទបាទអូមនីនេះគឺយើងចេញពីបាត់ដំបងមកលង្វិលមកបាទអូមនីនេះនៅជិតលង្វិលហ្នឹងឯងនៅជាប់នឹងអន់លង្វិលហ្នឹងបាទចំផ្សារលង្វិលហ្នឹងបាទគឺនៅក្នុងក្រុងបាត់ដំបងទេបាទវាមិននៅឆ្ងាយទេគឺនៅជាយក្រុងដែរបាទជាយបន្តិចមិនជាយខ្លាំងទេបាទហើយអូនេះគឺជាអូធម្មជាតិហ៎បងប្អូនបាទមិនអូជីកទេណាបាទនេះផ្លូវបេតុងបាទភូមិនេះគឺសម្បូរភោគផលល្អណាបាទដោយសារមានអូពីធម្មជាតិមកអញ្ចឹងហើយទឹកដីជីដីមានជីវជាតិល្អបាទតាមជ្រើដោះច្រើនបាទបាទឥឡូវជិះកង់កំសាន្តជាមួយខ្ញុំទាំងអស់គ្នាបាទបាទខ្ញុំជិះកង់ចេញទៅហើយបាទបាទស្មើនឹងម៉ោង9កន្លះព្រឹកបងប្អូនបាទបាទធំមានដើមដូងបាទដើមផ្សេងៗច្រើននៅតាមមាត់អូបាទនេះអ្នកភូមិគាត់លក់បាទលក់ដូរបន្តិចបន្តួចបាទខ្ញុំនឹងជែកបងប្អូនបាទផាននេះខ្ញុំបាយឲ្យមើលផ្ទះបាទតែអ្នកភូមិបាទដល់ភូមិនឹងជែកដោយសារដើមឈើច្រើនដើមឈើធំធំច្រើនណាស់បាទដើមឈើពីយូរឆ្នាំហើយបាទបាទស្រុកខ្មែរស្រុកក្តៅបងប្អូនតែស្មើត្រឹមតែម៉ោង7កន្លះ7.8ហ្នឹងក្តៅមែនតើហ្មងឥឡូវនៅអត់កើតទេហាថ្ងៃអត់បានហ្មងបាទអញ្ចឹងនេះខ្ញុំថតនេះម៉ោង9កន្លះគឺក្តៅហ្មងបាទក្តៅបាទនេះខ្ញុំបែរមើលបាទផ្ទះគេអ្នកស្រុកបាទដាក់កាមេរ៉ាខ្ញុំញាក់បន្តិចហើយបងប្អូនដោយសារអត់មានដងទំដងលំនឹងបាទដងលំនឹងកាមេរ៉ានេះខ្ញុំតិចមកវាត្រូវការដងលំនឹងតែខ្ញុំអត់តមានលុយទិញបាទដងលំនឹង100ជាងនោះបាទបាទនេះខ្ញុំជិះបន្តទៅមុខទៀតបាទសុំទោសផងបងប្អូនណាវីដេអូខ្ញុំរៀងញាក់តិចហើយបាទបាទនេះបងប្អូនឃើញទេនេះដើមឈើច្រើនណាស់ដើមដូងដើមស្អីស្អីផ្សេងផ្សេងដោះដោះក្នុងភូមិហ្នឹងណាហើយខាងឆ្វេងហ្នឹងគឺអូហើយគឺខ្ញុំជិះតាមអូរហូតហ្នឹងបងប្អូនបាទផ្លូវនេះផ្លូវតាមមាត់អូបងប្អូនបាទនេះដើមជែកបាទបាទនេះមើលតើបងប្អូនបាទដើមជែកនេះគឺផ្ទះអ្នកភូមិបាទខ្ញុំព្យាយាមថតផ្ទះឲ្យបងប្អូនមើលបាទភូមិនេះគឺនៅជាមកភូមិនឹងភូមិអូនឹងភូមិអូត្បងមួយអូត្បង2អូខ្ជាយនឹងគឺអូសាឡាវឯនឹងគឺជាជាគឺមានអូពីធម្មជាតិហ่ะបាទខ្ញុំជីតាមាត់អូរហូតបាទដើមធំដើមច័ន្ទគិរីខ្លះហៅ7ប្រាំងតែអ្នកបាត់ត្បងហៅច័ន្ទគិរីបងប្អូនដែលចង់ទិញដីនៅបាត់ដំបងតើតាអូចាស់ហើយចង់សម្រាកបាទនេះគេលក់ដូរបាទចាស់ហើយចង់សម្រាកលំហែអារម្មណ៍ខួរក្បាលបឋមដែរមនុស្សចាស់គាត់គិតច្រើនគាត់ stress ច្រើនបាទអញ្ចឹងខ្ញុំណែនាំអាចទិញដីម្ដុំនឹងបានបងប្អូនបាទដីនេះគឺស្ងប់ស្ងាត់ល្អបាទដីចំការតែម្ដងបាទបងប្អូនមើលមកលុបទៅជាស្រួល
នៅខាងឆ្វេងគឺខាងខ្នងខាងឆ្វេងហ្នឹងគឺអូបាទមាត់អូហើយអូមនីហើយបាទនេះជាជាក់ខាងណាបងប្អូនបាទខ្ញុំជិះតាមផ្លូវហ្នឹងហើយខ្ញុំក៏ចង់ទិញដីម្ដុំហ្នឹងដែរបាទចង់ទិញទុកនៅវាស្ងប់ស្ងាត់ល្អបាទបាទខ្ញុំបែរទៅអូបាទបែរទៅជំហៀងបាទផ្លូវខាងនោះក៏ល្អដែរផ្លូវកស៊ូដែរក៏ថាផ្លូវខាងឆ្វេងនោះឆ្លងអូទៅខាងនោះគឺវាក្តៅគេកាប់ដើមឈើខ្លះខ្លះទៅវាក្តៅបើផ្លូវខាងនេះខ្ញុំជីហ្នឹងគឺត្រជាក់បាទអត់សូវមានគេកាប់បាទសំទុះបងប្អូនមកផ្លូវនេះវាអស់បេតុងហើយបាទបាទនេះអូបាទអញ្ចឹងមានតែផ្លូវគ្រោះបាទនេះអូបងប្អូនអូអូបាទធម្មជាតិអូមនីបាទអញ្ចឹងកាមេរ៉ាញាក់ហើយបាទសាននេះមិនមែនបេតុងផ្លូវដីហីបាទដីគេគាត់ចាក់គ្រោះធ្វើសលើនឹងបាទភូមិអានេះតែអ្នកភូមិបាទចឹងឥឡូវអាយដល់ផ្លូវនេះផ្លូវឥឡូវបងប្អូនគេចាក់ថ្មមិចណាថ្មតិចតូចគេតែថ្មតិចតូចហ្នឹងបាទនេះដើមអាស័យបាទខ្ញុំមកដល់ភូមិហ្នឹងខ្ញុំយឺចិត្តចង់នៅហ្មងបាទដើមអាស័យស្អាតណាស់ចង់នៅណាខ្ញុំចង់ទិញដីមួយមកកន្លែងម្ដុំហ្នឹងធ្វើផ្ទះនៅបាទវាស្ងប់ស្ងាត់ល្អបាទតានេះដាក់មកស្អីបាទហ្នឹងបានតែអ្នកដែលត្រូវការភាពស្ងប់ស្ងាត់ណាបងប្អូនមើលថារ៉ូស៊ីអត់សូវត្រូវទេឥឡូវនេះបាទរ៉ូស៊ីអត់ត្រូវនៅក្នុងភូមិជ្រៅស្ទឹងគ្រប់ទីកន្លែងបាទស្ទឹងមានតលេគ្រប់ទីកន្លែងទាំងអស់ព្រែកពោបលាយបាទមានគ្រប់ទីកន្លែងបាទនេះតែអ្នកភូមិបាយើងគាត់នៅភូមិហ្នឹងគាត់ដូចជាចង់និយាយថាស្ងប់ស្ងាត់ល្អគាត់ដូចជាអត់សូវដឹងពីព័ត៌មានអីអីចឹងប៉ុន្តែមិនមែនថាគាត់មិនដឹងទេគាត់មានសម័យឥឡូវមាន Facebook មាន YouTube មានអីអស់ហើយចឹងគេដឹងច្រើនហើយមិនថាមិនដឹងទេใส่มา
tại vì chỉ trong vô đại dương bộ xiêm bộ dù này nè bà trong bán đại dương khả năng nè bà sắp ngay bà dù nó chỉ khách cô mà ôi bà chôn chỉ chôn dù mà nơi đây khả mai hái rọt thả bà bà dư nóng ôi sật dù nóng lời sổ bà bà tiền hay ôi đây ta dù nóng tiền bà khả năng chương khả mai tiền khả mai nó lại nóng cổ là ham rồi xin bà nó đây nơi bà chị diêm chị tâm hồi bom hồn khởi phum nàng bà đàm mình đàm chê đàm đô mốt phô phô chung ca lầm mốt lò hông xoay chứ đó nà ai khởi chung ma khởi bồ sát đây nó cứ lo đó bọn con mà sau khi mai dân tình anh có đầy lo nên về tròn rồi và nó nhầm chụp tâm năng ấy bọn con mà thọ đầy bởi đi ô hay nó spiên và ô hay nó spiên và tới mục tiết ô từ đài thiệt mà còn tháp play về lẽ nhưng mà trong chỉ từ về camera về nhẹ chẳng là bọn con bởi lo mới chỉ có ba là chẳng là trong nhầm một khó trong thọ thiệt đài và trong chụp tăng bị off play với tông mà bên đây có thằng trong cái bóng bồn mà khơi score hay nhóm bên trong khơi cái đang đá pro play này ở đây màu thì bà phần này càng cao ô bà mình plop thoát ô mình đi cầm muốn play càng lệch ô này càng cao mà trong off con bóng bồn này bạn tạm đan tu sinh nào video một nhóm tăng bị đam thật là chọc bà khi mà phía ra bà xôm ở con xôm trong cái